ត់តវើយបរិយគេអឺមកដល់លយមកគេឃើញទេចាក់មិនតែចាក់មួមទៅទិញបរិយទិញទិញត្រូវឲ្យត្រូវអញ្ចឹងមានអាសួនច្បារនេះវាធំទេឆ្ងល់ដែរកម្រងបរិយនេះវាកម្រងនោះវា60ហិកតាជាងបើឯងធ្វើខ្លួនឯងឯងទិញដីប៉ុណ្នេះមិនមែនងាប់សួនច្បារធ្វើត្រឹម2ម៉ែត្របានឲ្យចំណេញ 2ម៉ែត្របានឲ្យចំណេញ ដាក់ផ្ទះទាំងអស់ជាងហើយចេញហ្នឹងហ៎អឺអរគុណពូណាធ្វើផ្ទះខ្ញុំស្អាតនៅស្រួលហ្មងថ្ងៃនេះឃើញអាសួនច្បារធំទៅឃើញអាគ្លូអាគ្លូនោះវាឆ្លាតទេវាឲ្យមុនអាទៅវត្តវាឲ្យចូលមកមើលអាដីនេះស្អាតប្រោយក្នុងផ្ទះគេអឺអ្នកអាសួនធំនេះយើងសឹកកំណត់ business ណាយើងដាក់តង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 ់អូយលុយឲ្យកដឹកចាណាអីបាត់ជើងហើយនៅកូនអាឲ្យឆ្លាតអាសួនច្បារហ្នឹងយើងបាត់ជើងបាត់ដៃបាត់ដៃហើយទៅបាត់ជើងនៅផ្ទះជើងកើបនោះវើយ អ៊ំអ៊ំសូមអធិស្ឋានអ៊ំ អីគេអាកូនពីធ្លាប់ស្គាល់ មានណាអ៊ំខ្ញុំធ្វើសំសុកនឹងយូរឯតា កូននៅខាងណាអ៊ីដែរឃើញផង ខ្ញុំនៅសំសុកបរិយ Golden Park អ៊ំ អឺអឺ តែអ៊ំសូមអធិស្ឋានអ៊ំឆ្កែអ៊ំជួយដាក់ខ្សែផងដោយសារខ្លាចវាដើរបត់ដៃបត់ជើងពេញសួនអញ្ចឹងទៅវាខូចចរិតធ្នាប់បរិយអ៊ំ តែទៅហាមគាត់វាមិនកើតវាធ្វើដើរវាធ្វើបត់ជើងវាបត់ជើងហើយឆ្ងល់ណា តែអ៊ំជួយដាក់ខ្សែទៅវាអត់រត់ទៅណាឆ្ងាយអ៊ំ ជួនកាលដាក់ខ្សែហ្នឹងចាំវិធីឯងទៅដល់ទៀតឯងគ្រោះថ្នាក់គ្រោះថ្នាក់ទៅណានៅមើលខុសត្រូវ នឹងអត់ដឹងណែអ៊ំនេះជាគោលការណ៍របស់ក្រុមហ៊ុនអ៊ំ គោលការណ៍ពេលទិញផ្ទះហ្នឹងមិនប្រាប់ចឹងថាឲ្យបដើឆ្កែដាក់ខ្សែហ្នឹងទៅបើអញទៅថាបដើឆ្កែអត់បានត្រូវតែឲ្យដើរចឹងអញអត់ទិញទេផ្ទះនេះនិយាយមែនណា ធ្វើតាមអ្នកលើដែរអ៊ំ បាទកូនឈ្មោះសួរប្រាប់ថ្នាក់លើនេះរាល់ថ្ងៃនេះអញទិញសួននេះហេម៉ាក់អញទិញសួនអញទិញផ្ទះអញទិញផ្ទះនេះទៅសារតែសួនធំនេះបើថាសួនតូចឲ្យបដើឆ្កែបានតែទិញទៅអីសួរឲ្យមកទៅសួរអាកូន សត្វរត់ពេញនឹងចឹងទៅធ្វើឲ្យខូចចរិតធ្នាប់សួនច្បារ មិនក៏អត់មានឃើញការលាក់លីជាអក្សរថាពេលដែលបងបដើនេះសត្វពីអាណានៅដើរតាមសួននេះឲ្យដាក់ខ្សែចងបើដាក់ចឹងអញធ្វើតាមទេចាំមកទៅប្រាប់កូនអញមកម៉ែស្អីខេតមកនេះម៉ែទៅប្តឹងតាយ៉ាឡើយចាំមក ទៅទៅមនុស្សចាស់ធ្វើអីមិនដែលខុសមែន អញថាអញមិនថាវាមិនចង់និយាយទេអញប្រាប់តាំងពីដំបូងថាអារឿងទិញផ្ទះហ្នឹងអាមុនទិញបរិយហ្នឹងឲ្យមើលមែនតើអាជួនកាលទិញតែធ្វើអីអត់បានទេប្រាប់អាគ្រូ គេមកកាត់គេ អញមើលអញមើលអាសុំសុំអាមួយណាអញអត់ស្គាល់អាហ្នឹងទៅពេភ្នែកយើងលៀនទៀតមើលអញយកឆ្កែអញដើរលេងពីរវាប្រាប់ថាឲ្យយកដើរឆ្កែដើរសួននេះ អត់ត្រូវ អាណា policy ស្អីណាបរិយណាគាត់បដើឆ្កែខុសអញឆ្ងល់ហ្នឹងនេះមើលគាត់ឯងមើលគាត់ដែរម៉ែដើរបដើមកភ្លាមដៀលថាម៉ែនឹងអត់មានប្តីម៉ែនឹងគឺសំតែកំមុំព្រៅនិយាយទៅចាស់ឲ្យអត់ដឹកបដើឆ្កែញ៉ៃញ៉ៃពេញសួនចាអញឆ្ងល់វាធ្វើសួនអីបើឲ្យបដើឆ្កែចឹងផងតែកូនអញវាអត់សូវចេះនិយាយបើថាកូនអញចេះនិយាយអត់សូវចេះនិយាយអាវាអត់ចេះនិយាយហ្មងតែវាថាចាញ់និយាយមិនវានឹងឈឺចាប់ប៉ុណ្ណា តោះម៉ែទៅមើលសិនសុកហ្នឹងហ្មងនាំទៅជួបសិនសុកហ្នឹង មើលទៅមែនអត់ មកមកតែចិត្តដែរ អាកូនឆ្លាតចឹង នោះនោះ ឃើញអាកូនឆ្លងស្អីម៉ែ ជុំអញមកទាំងប្តីក្មេងទៀតអត់កើតទេអញអើយប្រកឡៃពួនសិន កាលនឹងស្ដីឲ្យវិញហើយ ស្លាធ្វើការចេះការទីមក កាលនឹងស្ដីឲ្យវិញ អាមកជុំមកមើលតែកំវាយគេឲ្យមានលុយសងវិញ ជួបមកឲ្យក្តៅ ដាក់ដាក់មកខ្លាចម្ដង បងសុំទោសបងខ្ញុំអត់មានចេតនាថាឲ្យគ្រួសារបងទេបង ហេអាណាគ្រួសារអេគាត់ថាចំណាអញប៉ុណ្ណាអញយកប្តីក្មេងចឹងហ៎ហ៎ កូនតាកូនតា កូនបង កូន បាទ កើត ខ្ញុំស្មាគ្រួ អានេះគឺ សារបង ខុសខុសរហូតនិយាយខុសរហូត សុំទោសបង បាទសុំទោស មិនសុំទោសគេបាត់ណាគ្រូ អញយកឆ្កែមកមានដាក់ខ្សែដាក់អី ហេចាពេលអញទិញបរិយគាត់ដែរផាតបោះឯងមិនប្រាប់អញថាពេលដើរត្រូវដាក់ខ្សែ នៅនឹងគេមាន rule គេគេមានច្បាប់គេ ប្រាប់អញមុនទៅពេលអញធ្វើតាំងខុសឥឡូវណាខុសណាត្រូវឥឡូវអាកូននឹងខុសអញខុស ទោសបងទោសដល់បរិយផងបងចាំកាត់ឲ្យបងផងណា បាទបាទ ខ្ញុំក៏ដឹង ហត់ដាក់ខ្សែខុសដែរណាអញឆ្ងល់ដែរនេះអឺអា វ៉ាវពិតជាអស្ចារ្យមែនទែនឧទ្យានធម្មជាតិមានទំហំ4.5ហិកតាដែលបរិយ Golden Park បានអភិវឌ្ឍឡើងជារូបរាងនេះកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់អតិថិជនដែលមានតែមួយគត់នៅក្នុងតំបន់ជ្រោយចង្វារួចចំណែកអ្នក introvert កុំសង្ងំនៅផ្ទះពេកចាអាចចេញមកលេងនៅសួននឹងក៏បានដូចគ្នាចាហើយបងប្អូនណាអាចអង្គុយអានសៀវភៅស្ដាប់ចម្រៀងពិសេសអ្នក single ណាខែនលោកបានជួបគូនៅសួននេះក៏ថាបានដែរហើយពេលនេះបរិយ Golden Park កំពុងបន្តអភិវឌ្ឍឥតឈប់ឈរនៅលើមុខងារថ្មីថ្មីដើម្បីបម្រើជូនដល់ការរស់នៅរបស់អតិថិជនឲ្យកាន់តែមានសុខដុមរមនាមើលតែប៉ុណ្ណឹងក៏ដឹងថាសួននេះវ៉ាដាច់នៅតំបន់ 6A តែម្ដងចា អាហើយសំខាន់ណាកន្លែងគេសុវត្ថិភាពកូនទៀតអត់មានផុតពីកន្លែងហ្នឹងហ្មងអាសួនក៏ឃើញហេតែខំត្រូវណែនេះខ្សែខ្សែកែក្នុងនេះអើយនៅបរិយអូនឯងនេះសុវត្ថិភាពល្អណែសំខាន់ស្តង់ដារត្រឹមត្រូវអ៊ំពាក់មាសពាក់អីក៏អត់ភ័យផិតអាឥឡូវទៅស្ដាប់ទៅហូប ឧទ្យាន4.5ហិកតាផ្ដល់នូវឯកជនភាពដោយមានតែម្ចាស់ផ្ទះក្នុងបរិយ Golden Park តែប៉ុណ្ណោះដែលអាចចូលកម្សាន្តបាន មិនហើយអានេះហ្នឹងបរិយគេហ្នឹងហើយមើលហ្នឹងមកមើលផ្ទះគំរូគេអត់កុំភ្លេចណាបើថាមិនតន់ចង់ទិញទេមកមើលសិនក៏បានធានាថាមកជក់ចិត្តដល់អារម្មណ៍ហើយបើចង់ខ្លាចជាអ្នកចិត្តខាងអ៊ីម៉ាកុំភ្លេចមកបរិយ Golden Park OK bye bye ឡៃសានីលាសិនហើយបរិយ Golden Park ស្រស់ស្រឡះធម្មជាតិ បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ។